សំខាន់មកបសាបសាសំខាន់ការជួងរឿងរ៉ាវអត់ប្រាប់ទឹករឿងលំបាកបសាគ្រប់នេះគ្រប់តាមនៅក្នុងប្រកបការសំខាន់ទៅអត់បានសំខាន់អត់ខំទាំងរំខានបាត់បង់ជុំគ្នាគឺប្រាប់មួយប្រកបគ្នាឲ្យបាច់នេះឆ្ងាយអស់ហើយyou
đất đá mà vậy à. Thank you.